Angkor Today, Trouban Badin Cheng Pipa Te Campuchia, Nung Dot Hot Anya Ban, Crowd Subside Bo Play Carpet, Rung Ting Wasang. Note Nighty, Mopay Pram Kai Kumpech, Nampi Pon Mopay Muni, Lok Chin Kai Dong, Chun Chit Chen, Dai Chi, and the Yuksa Podomin Angkor Today, Trouban Rotman Trek, Sung Hap Tay, some right Badin Cheng Pipa Te Campuchia, Nung Dot Hot Anya Ban, Crowd Subside Bo Play Carpet Ta, Campuchia, Luk Wasang, Dai Chi Chum Nui, Robotchen. ការបណ្ដឹងជនជាតិចិនអឺរ៉ុបនេះបានធ្វើឡើងបន្ទាប់ពីរូបគេត្រូវបានចាប់ខ្លួនក្រោយពីបាបផ្សព្វផ្សាយតាមរយៈបណ្ដាញសង្គម តាមប្រការមួយនៃប្រកាសនេះបញ្ជាក់យ៉ាងដូចនេះថាបណ្ដឹងចេញពីព្រះរាជាណាចក្រកម្ពុជាចំពោះជនបរទេស បតាមលោកស្រីអវណ្ឌិនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលបានចាត់ទុកថាការផ្សព្វផ្សាយរបស់អង្គការ អ្នកនាំស្នងខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃការបណ្ដឹងជនជាតិចិនរូបនេះចេញពីកម្ពុជាធ្វើឡើងបន្ទាប់ពីមានសំណើរបស់អគ្គស្នងការដ្ឋាននគរបាលជាតិលោកបានបញ្ជាក់ឲ្យដឹងថាជនជាតិចិនរូបនេះបានចូលមកប្រទេសកម្ពុជាតាំងពីឆ្នាំ2009ហើយឆ្នាំ2015បានចាប់ផ្ដើមការងារជានិពន្ធនាយកនៅសាព័ត៌មានអង្គរ Today ប្រចាំខេត្តសៀមរាបដែលមានទីតាំងនៅភូមិគ្រួសង្កាត់ស្វាយដង្គុំក្រុងសៀមរាបខេត្តសៀមរាបដែលមានឈ្មោះអង្គគង្គាជាចាងវាង ចំពោះករណីនេះក្រសួងព័ត៌មានក៏បានសម្រេចលុបអាជ្ញាប័ណ្ណសារព័ត៌មានអង្គរ ធ្វើឲ្យអន្តរាយដល់សុខភាពសាធារណៈបង្កភាពច្របូកច្របល់ចលាចលនៅក្នុងសង្គមដែលអាចធ្វើឲ្យប៉ះពាល់ដល់សន្តិសុខជាតិនិងប៉ះពាល់ដល់កិត្យានុភាពរបស់រាជរដ្ឋាភិបាលកម្ពុជាដែលជាការបំពានយ៉ាងធ្ងន់ធ្ងរលើវិជ្ជាជីវៈនិងកិច្ចសន្យាដែលសម័យខ្លួនបានតម្កល់ទុកនៅក្រសួងព័ត៌មាន